បាទគ្រូចាប់ដៃ holding hand KH សូមស្វាគមន៍คลิปនេះយើងដល់មេរៀនទី41ហើយមេរៀនទី41នេះយើងរៀនសូត្រមេសូត្ររត់មើលអំពីម៉ែឪមានគុណបាទជាដំបូងចូលវគ្គខ្ញុំធ្វើវគ្គនេះយើងសូត្រមេសូត្រជាគំរូឲ្យកូនមួយសាសិនបាទហើយមុននឹងសូត្រមេសូត្រយើងអានចំណងជើងមេរៀនទាំងអស់គ្នាតោះមេរៀនទី41ម៉ែឪមានគុណមេសូត្ររត់មើលម៉ែឪមានគុណគុណមានទម្ងន់ធ្ងន់ដូចព្រឹត្តពីគ្មានអ្វីនឹងសងគុណលោកទាំងទ្វីមៀងប៉ុនគីរីថ្លៃពុំស្មាហងបាទវគ្គនេះចូលវគ្គយើងធ្វើវគ្គនេះយើងសូត្រមេសូត្រហើយនឹងកូនសូត្រតាមជាមួយផងបាទអញ្ចឹងតោះយើងអានចំណងជើងសិនមេរៀនទី41ម៉ែឪមានគុណមេសូត្ររត់មើលម៉ែឪមានគុណគុណមានទម្ងន់ធ្ងន់ដូចព្រឹត្តពីគ្មានអ្វីនឹងសងគុណលោកទាំងទ្វីមៀងប៉ុនគីរីថ្លៃពុំស្មាហងបាទវគ្គនេះចូលវគ្គអ្នកធ្វើវគ្គនេះសូមទុកឲ្យកូនសូត្រមេសូត្រដោយខ្លួនឯងហើយសូមឲ្យកូនអានចំណងជើងផងតោះឲ្យកូនចាប់ផ្ដើមបាទមេរៀនទី41ម៉ែឪមានគុណមេសូត្ររត់មើលហ្នឹងយើងចប់ត្រឹមហ្នឹងឯងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់ហើយសូមបងប្អូននាំកូនសូត្រមេសូត្រឲ្យបានរត់មើលផង